ទស្សនិកជនជាទីមេត្រីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងបង្ហាញការជឿជាក់ថាក្រោយផ្ទេរទៅឲ្យក្រសួងអប់រំយុវជននិងកីឡាគ្រប់គ្រងសាលាគរសាថ្មីរួចហើយសាលានេះនឹងមិនដើរថយក្រោយនោះឡើយនេះជាការថ្លែងរបស់សម្ដេចតេជោហ៊ុនសែននៅចំពោះមុខថ្នាក់គ្រប់គ្រងលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សសាលាកុមារពិការភ្នែកនិងកថ្លង់នៃសាលាគរសាថ្មីនៅថ្ងៃទី1ខែកក្កដាឆ្នាំ2019ថ្លែងចំពោះមុខថ្នាក់គ្រប់គ្រងលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សសាលាកុមារពិការភ្នែកនិងកថ្លង់នៃសាលាគរសាថ្មីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងបង្ហាញការជឿជាក់ថាក្រោយផ្ទេរទៅឲ្យក្រសួងអប់រំយុវជននិងកីឡាគ្រប់គ្រងសាលាគរសាថ្មីរួចហើយនោះសាលានេះនឹងមិនដើរថយក្រោយនោះឡើយសេចក្តីជឿជាក់របស់ប្រមុខដឹកនាំកម្ពុជានៃរាជរដ្ឋាភិបាលកម្ពុជាត្រូវបានបង្ហាញឡើងនៅព្រឹកថ្ងៃទី1ខែមិថុនាឆ្នាំ2019ក្នុងឱកាសដែលសម្ដេចនិងសម្ដេចកតេប្របណ្ឌិតបូរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាអញ្ជើញសនេសនាជាមួយសមាជិកនៃសាលាគ្រូសាថ្មីនិងផ្ទះការគ្រប់គ្រងសាលាឲ្យស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងអប់រំយុវជននិងកីឡាវិញសម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍បញ្ជាក់យ៉ាងដូចនេះថាយើងសង្កេតថាលោកអម៉ង់សុងគឺអាចប្រាប់ទៅម្ចាស់ជំនួយដែលបានផ្ដល់ជំនួយហើយមានការកង្វល់ថាសូមកុំឲ្យព្រួយបារម្ភអំពីសមត្ថភាពនៃការទទួលខុសត្រូវរបស់កម្ពុជាហើយខ្ញុំអាចនិយាយបានដោយជាក់លាក់ថាវាមិនមែនគ្រាន់តែជាបញ្ហាអង្គការគ្រួសារថ្មីដាច់ដោយឡែកមួយទេសម្រាប់ចាក់ខុសវិស័យរបស់ខ្ញុំសួរសមាជិករាជរដ្ឋាភិបាលខ្ញុំថាអស់លោកទាំងឡាយត្រូវត្រៀមខ្លួនឲ្យហើយទៅមកចាក់មណ្ឌលកុមារកំព្រាខ្លះកន្លែងដែលគេធ្លាប់ផ្ដល់ជំនួយខ្លះនិងបញ្ហាតាក់ទិនជាមួយនឹងកម្មវិធីសេដ្ឋកិច្ចខ្លះត្រូវតែត្រៀមខ្លួនសូម្បីតែរឿងអត្រាការប្រាក់សម្រាប់ដំណើរការកសាងប្រទេសបើយើងវិវត្តកាន់តែខ្ពស់អត្រាការប្រាក់កាន់តែខ្ពស់ដែរអញ្ចឹងបានឥឡូវនេះកម្ពុជាបានឆ្លងផុតពីប្រទេសដែលមានប្រាក់ចំណូលទាបទៅជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតទាបនិងឈានឆ្ពោះទៅរកប្រាក់ចំណូលមធ្យមកម្រិតខ្ពស់តែខ្ញុំនៅតែសូមឲ្យមិត្តភ័ក្តិរបស់យើងដូចជាចិនកូរ៉េខាងត្បូងជប៉ុនធនាគារអភិវឌ្ឍន៍អាស៊ីធនាគារពិភពលោកធនាគារអឺរ៉ុបដែលបានផ្ដល់ហិរញ្ញវិទានសម្រាប់យើងហើយក៏មានសាធារណរដ្ឋបារាំងដែរសូមកុំឲ្យបង្កើនការប្រាក់សូមរតាអត្រាការប្រាក់សម្រាប់កម្ពុជាប៉ុន្តែរឿងទទួលក៏ត្រូវលំមដល់ពេលដែលយើងត្រូវធ្វើម្ចាស់ខ្លួនយើងហើយរួមចំណែកបើយើងមិនតន់ផ្ទេទទួលទេយើងត្រូវរួមចំណែកកាន់តែធំទៅធំទៅដើម្បីដល់ដំណាក់កាលមួយកុំឲ្យប្រទេសមួយកុំឲ្យម្ចាស់ជំនួយដកថយភ្លាមគឺកម្មវិធីត្រូវដួលរលំយើងមិនផ្ដល់ឱកាសបែបនេះទេសូម្បីតែមន្ទីរពេទ្យគុណថាបុផាទោះបីជាវេជ្ជបណ្ឌិតហ៊ីស្នាក
គាត់មរណកាលទៅហើយតែយើងមិនផ្ដល់អាការអនុញ្ញាតណាមួយឲ្យមន្ទីរគុណថាឲ្យមន្ទីរពេទ្យគុណថាបុផាដួលរលំឬក៏កាត់បន្ថយសេវាដែលធ្លាប់ផ្គត់ផ្គង់នៅពេលដែលអាដាមដែលលោកបណ្ឌិតវិជ្ជបណ្ឌិតរីស្នាបាននៅពេលដែលគាត់ទទួលគាត់ត្រូវនោះទេនេះជាការណែនាំជាក់លាក់និងជាចក្ខុវិស័យច្បាស់លាស់នៅក្នុងក្របខ័ណ្ឌនៃការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាយ៉ាងតែយើងមើលឃើញថាតើមានកម្មវិធីណាមួយដែលនៅពេលដែលម្ចាស់ជំនួយដកថយហើយកម្មវិធីនោះដួលរលំអត់មានទេខ្ញុំមិនដឹងថាប្រទេសផ្សេងអានឹងរឿងរបស់ប្រទេសផ្សេងប៉ុន្តែរឿងរបស់ប្រទេសកម្ពុជាសូម្បីតែកម្មវិធីសកម្មភាពមានសកម្មភាពមាននៅពេលដែលខ្លះរអាក់រអួលនៃធវិការដែលគេបានផ្ដល់រហូតដល់គេចលោយើងថានឹងផ្ដាច់ជំនួយសម្រាប់ការដោះមីនយើងក៏បានដាក់លុយយើងភ្លាមដើម្បីដំណើរការយើងអត់មានឲ្យថយទេយើងអត់មានឲ្យថយទេណាក្នុងឋានៈជាម្ចាស់ប្រទេសហើយពលរដ្ឋរបស់យើងមិនត្រូវទទួលនៅបាបកម្មណាមួយដែលបណ្ដាលមកពីការដកថយនៃជំនួយបរទេសទេពិសេសនឹងវិជាស្ថានជាតិអប់រំពិសេសហើយសាលានេះមាន5ទីតាំងដែលមានគណៈគ្រប់គ្រងលោកគ្រូអ្នកគ្រូសិស្សានុសិស្សសរុបប្រមាណ890នាក់ក្នុងនោះសិស្សមានចំនួន702នាក់ស្រីមានចំនួន286នាក់សិស្សពិការភ្នែក162នាក់ស្រី61នាក់និងសិស្សកើថ្លង់សរុប540នាក់ស្រី225នាក់សាលានេះត្រូវបានបង្កើតឡើងដំបូងនាឆ្នាំ1991ហើយក្នុងរយៈពេលជាង20ឆ្នាំកន្លងមកនេះកម្មវិធីអប់រំកុមារពិការភ្នែកនិងកុមារក៏ថ្លង់បានដំណើរការនិងមានការអភិវឌ្ឍជានិច្ចដោយសារការយកចិត្តទុកដាក់ខ្ពស់ពីសំណាក់រាជរដ្ឋាភិបាលកម្ពុជាជាពិសេសសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចកតេប្របណ្ឌិតតែងតែបានផ្ដល់ជំនួយឧបត្ថម្ភដល់ថ្លៃថ្លាជាច្រើនដល់អង្គការគ្រួសារថ្មីសម្រាប់ដំណើរការកម្មវិធីជារៀងរហូតមកក្រៅពីរាជរដ្ឋាភិបាលកម្ពុជាសាលាគ្រួសារថ្មីដែលត្រូវបានគ្រប់គ្រងដោយលោកអាម៉ាំងស៊ុងក៏តែងតែទទួលបានជំនួយពីសប្បុរសជននានាទាំងអ្នកនៅក្នុងប្រទេសកម្ពុជានិងសប្បុរសជនដែលនៅក្រៅប្រទេសកម្ពុជារួមទាំងជនបរទេសផងដែរក្នុងឱកាសអញ្ជើញជាអធិបតីក្នុងការផ្ទេរការគ្រប់គ្រងសាលាឲ្យស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងអប់រំយុវជននិងកីឡាវិញសម្ដេចតេជោហ៊ុនសែនក៏បានថ្លែងប្រាប់អ្នកធ្លាប់ជួយដល់អង្គការគ្រួសារថ្មីគឺត្រូវតែបន្តជួយមិនត្រូវដកថយនោះទេទោះត្រូវផ្ទេរទៅឲ្យក្រសួងអប់រំក៏ដោយសម្ដេចតេជោហ៊ុនសែនបានថ្លែងបញ្ជាក់បន្តដូចនេះថាគិតថាអស់ពីអាម៉ាំងឈុងទៅធ្លាក់លើហងជុនរងស្រាប់តែនាំគ្នាដកខ្លួនចេញអស់អត់ទេ